បាទអរុណសួស្តីដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាមកនិយាយលេងបន្តិចនៅក្នុងវីដេអូនិយាយលេងតកតងនឹងក្រោយពីចូលឆ្នាំហើយកុំឲ្យបងប្អូនភ្លេចមកពិសាអត់សូវបានផុសវីដេអូដែរនៅក្នុង channel YouTube ហ្នឹងហើយអញ្ចឹងអឺបងប្អូនអ្នកខ្លះបានត្រឡប់ពីស្រុកកំណើតដែលយើងបានជួបសម្រាប់ចំនួន3ថ្ងៃឃើញថាបងប្អូនខ្លះមានការលេងរាំលេងសប្បាយជួបជុំក្រុមគ្រួសារមិត្តភក្តិបងប្អូនឃើញថាបងប្អូនយើងបានធ្វើការចែករំលែកនៅវីដេអូច្រើនសប្បាយសប្បាយតទៅនឹងការរាំលេងល្បែងប្រជាប្រិយការទៅដើរលេងកំសាន្តនៅទីកន្លែងកំសាន្តនៅក្នុងប្រទេសរបស់យើងគឺថាខេត្តតាមតាខេត្តដូចជាខេត្តសៀមរាបខេត្តកំពង់ចាមបាត់ដំបងនិងអឺខាងកពតនិងក្រុងព្រះសីហនុផងដែរឃើញថាមានប្រជាពលរដ្ឋយើងចឹងច្រើនក៏ក្រមែនតើអឺនេះបានញ៉ាំបុកល្ហុងបុកល្ហុងទាំងយប់ទៅទិញបុកល្ហុងមិញហ្នឹងម្ចាស់ហាងកូនចៅអត់ទាន់ឃើញត្រឡប់មកវិញទេតែខ្លះគាត់នៅឈប់តទៀតចឹងណាអញ្ចឹងវាទៅជាបញ្ហាពិបាកដែរអ្នកខ្លះបានឈប់បាន3ថ្ងៃអ្នកខ្លះដាក់ច្បាប់តទៀតអញ្ចឹងបើក្រុមហ៊ុនវាវាអ្នកខ្លះគេសោះច្បាប់សោះអីច្រើនគេដាក់ច្បាប់តទៀតទៅមានតែរូទ្រះឆាប់មកធ្វើការវិញព្រោះជាងដឹងហើយអឺតែយើងវាមានបនរហូតខែ10ខែ9យើងត្រូវបនប្រជុំទៀតណាបនប្រជុំហើយបនអំទូកទៀតអញ្ចឹងអឺពីមួយខែទៅមួយខែពីមួយថ្ងៃទៅមួយថ្ងៃគឺលឿនមែនតើតែមានតែព្យាយាមខំអឺរកប្រាក់ទៀតពីព្រោះថាយើងនៅបនពីរទៀតអញ្ចឹងអត់មានអីថ្ងៃនេះគ្រាន់តែចង់មកនិយាយលេងខ្លះខ្លះជាមួយបងប្អូនដែរគឺថាយើងដឹងហើយចូលឆ្នាំប្រហែលថ្ងៃនេះគឺឃើញថាមានការរាំលេងសប្បាយច្រើនមែនតើតទៅនឹងការលេងជាតាក់ការរាំលេងកម្សាន្តតាមភូមិឬក៏តាមស្រុក តាមខេត្តអីគឺឃើញថាមានការសប្បាយច្រើនមែនតើហើយអឺសូមបញ្ចប់ប៉ុណ្ណេះចាកុំឲ្យវីដេអូរបស់ខ្ញុំវែងពេកនេះថាឃើញថា74នាទីអីហ្នឹងហើយអរគុណដល់បងប្អូននិងមិត្តភក្តិទាំងអស់គ្នាbye bye បុកល្ហុងមួយចាន។